ាព្រះរួមចូលចេញទៅទៅដោយទឹកចិត្តអំណរព្រះអង្គយើងល្អទ្រង់ជាព្រះបរិសុទ្ធចូលមានអំណរត្រេកអរជាមួយព្រះរួមមានទ្រង់ខ្ពស់ខ្ពស់លើអស់ទាំងនេះព្រះជាស្ដាព្រះអង្គទ្រង់អស្ចារ្យព្រះបន្ទូលសន្យាទ្រង់មិនដែលប្រែប្រួលឡើយព្រះ